បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រូវឆ្នោតដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី22ណាបងប្អូនណាបាទអញ្ចឹងបងប្អូនមុននឹងមើលការធ្វើតម្រុយរបស់បងប្អូនបាទយើងបងប្អូនបាទសូមជួយចុច Subscribe បាទ Channel បងប្អូនម្នាក់មួយបាទហើយបើគាំទ្របាទលើកទឹកចិត្តបងប្អូនណាជួយចុច Like ដើម្បីបងប្អូននឹងមានទឹកចិត្តដើម្បីធ្វើតម្រុយឆ្នោតចែកជូនដល់ពុកម៉ែបងប្អូនបន្តទៀតបាទអញ្ចឹងបងប្អូនតម្រុយដែលបងប្អូនធ្វើហ្នឹងគឺបងប្អូនធ្វើ free ទេណាបងប្អូនណាមិនមានការគិតថវិកាអីទេអញ្ចឹងក៏សុំតែប៉ុណ្្នឹងទេណាបងប្អូនបាទគឺបងប្អូន free ពុកម៉ែបងប្អូនមួយរយៈណាបាទមួយរយៈធំបាទអញ្ចឹងទេបងប្អូនសម្រាប់ថ្ងៃនេះគឺលទ្ធផលបាទសម្រាប់ថ្ងៃនេះគឺតម្រុយបាទអធិស្ឋានណាសម្រាប់តម្រុយថ្ងៃនេះគឺល្អមែនទែនសម្រាប់ថ្ងៃទី22គឺបងប្អូនចម្រាញ់លេខល្អៗដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងបាទហើយក៏សូមនឹងបញ្ជាក់លេខល្អៗទៅដល់ពុកម៉ែបងប្អូនណាលេខណាដែលល្អលេខណាដែលបាទអត់ល្អបាទអញ្ចឹងទេបងប្អូនសម្រាប់ថ្ងៃនេះគឺបងប្អូនចង់ប្រាប់នៅលទ្ធផលកាលពីម្សិលមិញបន្តិចណាបាទអញ្ចឹងបងប្អូនអាចចូលមើលលទ្ធផលជាមួយបងប្អូនកាលពីម្សិលមិញសម្រាប់ថ្ងៃទី21ទាំងអស់គ្នាបាទហើយសម្រាប់លទ្ធផលគឺបងប្អូនបញ្ជាក់តែលេខ2ខ្ទង់ទេណាបងប្អូនណាសម្រាប់លេខ3ខ្ទង់គឺបងប្អូនអាចមើលដោយខ្លួនឯងបានបាទព្រោះថាបងប្អូនដាក់នៅលើអេក្រង់នេះបាទសម្រាប់លទ្ធផលកាលពីម្សិលមិញបាទប៉ុស A គឺចេញបាទម៉ោង 4:30 នាទីបាទប៉ុស A ចេញ77បាទប៉ុស B ចេញ33បាទប៉ុស C គឺចេញ50គត់ប៉ុស D ចេញ30គត់ណាបងប្អូនណាសម្រាប់ម៉ោង 4:30 នាទីបាទហើយសម្រាប់ម៉ោង 6:30 នាទីបាទប៉ុស A គឺមាន4ប៉ុសណាបងប្អូនបាទប៉ុស A គឺមាន9គត់បាទ17បាទ62និង8គត់បាទប៉ុស A បាទសម្រាប់ប៉ុសក្រោម BCD បាទប៉ុស B គឺ20គត់បាទប៉ុស C ចេញ61បាទប៉ុស D គឺ21បាទអញ្ចឹងបងប្អូនណាដែលគាត់អត់ទាន់ដឹងលទ្ធផលកាលពីម្សិលមិញណាសម្រាប់បងប្អូនអ្នកដែលគាត់ដឹងហើយក៏សូមអធិស្ឋានបាទបើសិនណាគាត់អត់ទាន់ដឹងគាត់អាចមើលវីដេអូបងប្អូនបាននេះបងប្អូនបញ្ជាក់នៅលទ្ធផលកាលពីម្សិលមិញបាទអញ្ចឹងក៏សម្រាប់ថ្ងៃនេះបាទគឺចង់ប្រាប់បងប្អូនបន្តិចដោយសារថ្ងៃនេះគឺមានលេខល្អហើយនឹងលេខសម្រាប់បងប្អូនយកទៅលេងហ្នឹងគឺអាចនឹងបុកបានណាបងប្អូនណាបាទសម្រាប់ថ្ងៃនេះអញ្ចឹងបងប្អូនណាដែលគាត់បាទចង់បានលេខល្អៗគាត់អាចមើលវីដេអូបងប្អូនបាទពីដើមរហូតដល់ចប់គឺបងប្អូនអាចដឹងហើយបាទអញ្ចឹងកុំឲ្យខកខានយូរបងប្អូនអាចទៅមើលនៅតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី22ទាំងអស់គ្នាបាទបងប្អូនសម្រាប់ថ្ងៃទីបាទ22ត្រូវនៅថ្ងៃសៅរ៍ហ្នឹងបងប្អូនណាបាទថ្ងៃសៅរ៍បាទសម្រាប់តម្រុយឆ្នោតច្បាស់បងប្អូនបាទគឺមានបាទអូអធិស្ឋានបាទថ្ងៃនេះគឺជាថ្ងៃអាទិត្យណាបងប្អូនណាបាទអធិស្ឋានថ្ងៃនេះជាថ្ងៃអាទិត្យបាទបងប្អូនដាក់ច្រឡំបាទអធិស្ឋានបាទថ្ងៃអាទិត្យទេបាទសម្រាប់តម្រុយឆ្នោតច្បាស់បងប្អូនគឺបងប្អូនធ្វើនឹងគឺមានចំនួន2បាទ2វេនបាទម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីបាទសម្រាប់ថ្ងៃនេះគឺមានលេខល្អដើម្បីចែកជូនដល់ពុកម៉ែបងប្អូនបាទអញ្ចឹងបងប្អូនសម្រាប់ថ្ងៃនេះគឺមានបាទ9គត់ណាបងប្អូនណាបាទសម្រាប់លេខដែលបងប្អូនឲ្យប្រចាំថ្ងៃនេះគឺមាន4ក្របបាទប្រចាំថ្ងៃបាទអញ្ចឹងទេគឺមាន9គត់បាទ84បាទ37បាទនិង25បាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនចង់បញ្ជាក់ទៅដល់ពុកម៉ែបងប្អូនដើម្បីយកទៅលេងត្រឡប់បាទត្រឡប់មួយក្របណាបងប្អូនណាត្រឡប់បាទអញ្ចឹងគឺ84គឺបងប្អូនចង់ឲ្យបងប្អូននឹងយកទៅត្រឡប់យកទៅត្រឡប់ទៅជា48ណាបងប្អូនណា48ហើយនឹងមួយក្របទៀតបាទបងប្អូនចង់ឲ្យបងប្អូនឡើងណា25បងប្អូនអាចឡើងមក26មួយក្របមកណាបងប្អូនណាបាទសម្រាប់លេខ2ក្របនេះគឺបងប្អូនបាទស្រឡាញ់មែនទែនសម្រាប់ថ្ងៃនេះហើយបងប្អូនអាចយកទៅលេងបានលេងបុកបានណាបងប្អូនណាសម្រាប់លេខនេះបាទសម្រាប់លេខដតីបងប្អូនអាចយកទៅលេងដូចគ្នាប៉ុន្តែបងប្អូនអាចដាក់តិចបាទអាចដាក់តិចជាងលេខដែលបងប្អូនបញ្ជាក់ណាបាទអញ្ចឹងគឺចង់និយាយថាគឺអត់ចង់ឲ្យបងប្អូនចោលទេសម្រាប់ដែលបងប្អូនដាក់នៅលេខនៅថ្ងៃនេះបាទគាត់ថាបងប្អូនបញ្ជាក់ថាលេខណាដែលបងប្អូនស្រឡាញ់លេខណាដែលវាមានភាគរយល្អបាទអញ្ចឹងបងប្អូនយកទៅលេងទាំងអស់តែប៉ុន្តែដោយបងប្អូនបញ្ជាក់អញ្ចឹងណាអាចលេងតិចទិញលេងច្រើនតាមនឹងដែលបងប្អូនបញ្ជាក់មិញបាទអញ្ចឹងទេសម្រាប់លេខអូសខ្ទង់ក៏មានអូស20ណាបងប្អូនណាអូស20បាទអូស40បាទអូស20និងអូស40
បាទហើយសម្រាប់លេខ3ខ្ទង់វិញគឺមាន258ណាបងប្អូន258បាទនឹង492ណាបងប្អូន492បាទសម្រាប់លេខនេះគឺបងប្អូនអាចយកទៅគុណណាគុណហើយនឹងបូកប៉ោះបានបាទបូកសម្រាប់លេខ3ខ្ទង់បាទបងប្អូនអ្នកដែលគាត់ចង់បាទដឹងតែបងប្អូនបញ្ជាក់ហើយនៅក្នុង YouTube ណាបងប្អូនមិនចាំបាច់តាក់ទងមកក៏បានដែរបាទគឺគាត់មើល YouTube ហើយព្រោះថាលេខថ្ងៃនេះគឺបងប្អូនបញ្ជាក់អស់ហើយណាបងប្អូនណាបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនណាសម្រាប់ថ្ងៃនេះបាទជូនពរពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃនេះហេងទាំងអស់គ្នាបាទជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ